ក្រោយពេលដែររឿងរ៉ាវអាក្រក់និងរន្ធត់ជាច្រើនបានកើតឡើងចំពោះអ៊ំចូតនិងអ៊ំយ៉ាន់ពេលដែលរឿងបានចប់ក្នុងឆ្នាំ1990ជាងពួកគាត់ក៏បំបែកគ្នាមករស់នៅផ្ទះរៀងខ្លួនវិញចង់ដឹងថាប្រភពដើមកំណើតអ៊ំយ៉ាន់មកពីណាតោះចូលទៅកាន់សាច់រឿងយើងតែម្ដងទៅអ៊ំយ៉ាន់គឺគាត់ជាជនជាតិគួយរស់នៅខេត្តមណ្ឌលគិរីហើយគាត់គឺជាកូនប្រុសតែម្នាក់គត់របស់អតីតមេកន្ត្រីនៅទីនោះឬគេហៅថាមេភូមិតែចំនួននោះជនជាតិគួយនិងជនជាតិភេតិចដទៃទៀតគេរស់នៅបែបកងសម្ព័ន្ធនោះទេទើបគេហៅថាមេកន្ត្រីហើយឪពុកម្ដាយរបស់គាត់បានទទួលមរណភាពតាំងពីអ៊ំយ៉ាន់មិនទាន់រៀបការឯណោះតែមុននឹងពួកគាត់ទទួលមរណភាពនោះគាត់បានផ្ញើអ៊ំយ៉ាន់ឲ្យបងប្រុសបងស្រីរបស់គាត់ឲ្យជួយមើលថែគឺជាអ៊ំប្រុសអ៊ំស្រីរបស់អ៊ំយ៉ាន់នេះឯងចំពោះរឿងនេះខ្ញុំចង់ឲ្យបងប្អូនដាក់អារម្មណ៍សិនដាប់បន្តិចព្រោះកន្លែងខ្លះបងប្អូនស្ដាប់មិនសូវយល់នោះទេហើយខ្ញុំបញ្ជាក់ម្ដងទៀតរឿងរ៉ាវរបស់អ៊ំយ៉ាន់និងអ៊ំចូតគឺជារឿងពិតដែលខ្ញុំទទួលបានពីក្មួយប្រុសរបស់គាត់ផ្ទាល់ថ្ងៃមួយអ៊ំយ៉ាន់ស្រាប់តែចង់បានក្លឹមច័ន្ទនិងសំបកឈើផ្សេងទៀតដើម្បីយកមកធ្វើថ្នាំកំរររបស់គាត់តែនៅខាងភ្នំ1005មិនសូវមាននោះទេហើយគាត់ក៏បានទៅបបួលអ៊ំចូតទៅខាងមណ្ឌលគិរីដើម្បីទៅរករបស់ទាំងនោះហើយណាមួយគាត់ចង់ទៅលេងមាមីងរបស់គាត់និងកូនក្មួយឬអ្នកភូមិនៅទីនោះផងព្រោះគាត់បែកមកចូល17ឆ្នាំជាងហើយចំណាយអ៊ំចូតគាត់ក៏ព្រមទៅណាមួយគាត់ក៏ចង់ទៅលេងគ្រួសាររបស់អ៊ំយ៉ាន់ផងពួកគាត់ជិះណូរីផងជិះរថភ្លើងផងទម្រាំតែទៅដល់ភ្នំពេញយូរថ្ងៃណាស់រួចគាត់ក៏បន្តសំឡានដឹកអំបិលគេជិះមួយតង់ទៀតដើម្បីបន្តទៅខេត្តមណ្ឌលគិរីពេលដែលពួកគាត់ទៅដល់នោះអ្នកភូមិឬចាស់ចាស់ដែលស្គាល់អ៊ំយ៉ាន់គេក៏បានរត់មកអោបសួរសុខទុក្ខសួរថាឥឡូវមានកូនប្រមាណហើយមកវិញរៀងមានសាច់មានឈាមជាងមុនព្រោះកាលពីមុនអ៊ំយ៉ាន់គាត់ស្គមនោះទេណាមួយគាត់បែកគ្នាជាង17ឆ្នាំជាងហើយតាំងពីគាត់រៀបការដំបូងដំបូងឥឡូវអ៊ំយ៉ាន់មានកូនកំឡោះបាត់ទៅហើយអ្នកភូមិគេថាប្លែកគ្រប់គ្នាហើយអ្វីគេស្រឡាញ់អ៊ំយ៉ាន់គ្រប់គ្នាបែបនេះដោយសារឪពុករបស់គាត់ដែលជាអតីតម្ចាស់កងសម្ព័ន្ធចាស់នោះគាត់ជាមនុស្សល្អណាស់គាត់ជួយទុកធុរៈគាត់ធ្វើឲ្យគេរស់នៅសុខស្រួលផ្ដល់ទីជម្រកឲ្យគេគាត់ចេះទាំងអាគមនិងរបៀបប្រៀនប្រៃទៀតនិយាយទៅគឺខ្លាំងតែម្ដងពេលដែលបានអ៊ំយ៉ាន់មកគាត់មានចរិតដូចឪពុកទៀតធ្វើឲ្យអ្នកភូមិគេស្រឡាញ់ពេញចិត្តណាស់ពេលទៅដល់អ្នកស្គាល់គាត់គេក៏មកទទួលគ្រប់គ្នាគេចាប់ផ្ដើមកាប់ជ្រូកឲ្យហូបតែម្ដងដោយមិនសួរនាំអ្វីច្រើនឡើយហើយជួនជាគាត់នោះចូលចិត្តហូបជ្រូកកណ្ដុរណាស់ព្រោះខាងនឹងគេចិញ្ចឹមច្រើនតែក្រៅពីដឹងថាអ៊ំចូតដែលទៅជាមួយនោះជាបងប្អូនអ៊ីស្លាមគេក៏ធ្វើម្ហូបជាមាន់ទាមួយមុខទៀតហើយគាត់ក៏ហូបអីជុំគ្នាជាមួយបងប្អូនអ្នកភូមិនៅទីនោះទៅហើយអ៊ំចូតគាត់ថាពួកគាត់និយាយមិនសូវច្បាស់នោះទេពាក្យខ្លះគាត់យល់ពាក្យខ្លះគាត់ត្រូវសួរអ៊ំយ៉ាន់មិនថែមពេលដែលហូបបាយរួចយប់ក៏បានចូលមកដល់អ៊ំយ៉ាន់និងអ៊ំចូតគាត់ក៏នៅសម្រាននៅទីនោះមួយយប់និយាយទៅបងប្អូនជនជាតិគួយផ្ទះរបស់ពួកគាត់បើសិនជាមានប្តីប្រពន្ធទើបតែការហើយថ្មីថ្មីគេឲ្យនៅផ្ទះដែលមានសសរខ្ពស់ខ្ពស់ចំណែកអ្នកមានកូនតូចគេនៅផ្ទះផ្ទាល់ដីដែលមានប្រវែងវែងនិងមានបន្ទប់ជាជួរជាជួរចំណែកពួកគាត់សម្រាប់នៅក្នុងកន្លែងទទួលភ្ញៀវគឺជាផ្ទះស្លឹកមួយរៀងមូលដែលគេសង់ផ្ទាល់ដីដូចគ្នាដែរ
ពេលដែលគាត់ភ្ញាក់ឡើងនោះគាត់ក៏មកអង្គុយលេងនៅមុខផ្ទះអ្នកធ្វើដំណើរឆ្លងកាត់នោះចេះតែមកចូលសួរថាមកពីណាព្រោះអ្នកខ្លះជាអ្នកចំណូលថ្មីរីឯក្មេងខ្លះពេលដែលអំយ៉ាងបាយចេញពីភូមិពួកគេមិនទាន់កើតនោះទេពួកគេក៏ចេះតែយកបន្លែសាច់មកដូរនៅអង្គរហើយក៏សួរពួកគាត់ពីនេះពីនោះហើយដំណឹងដែលកូនម្ចាស់កងសម្ព័ន្ធចាស់នោះមកវិញក៏បានល្បីសុះសាយពេញភូមិតែម្ដងដល់ពេលមានមនុស្សម្នាច្រើនពេកអ៊ុំយ៉ាន់គាត់ក៏បបួលទៅផ្ទះអ៊ុំប្រុសអ៊ុំស្រីរបស់គាត់ម្ដងព្រោះយមិញនេះគាត់សម្រាននៅផ្ទះអ្នកភូមិដែលស្គាល់គ្នានោះទេតាមពិតទៅអ៊ុំយ៉ាន់គាត់មានដីច្រើនកន្លែងណាស់ព្រោះតែគាត់មិនសូវបានមកគឺគាត់ឲ្យអ៊ុំពូមីងរបស់គាត់ជាអ្នកថែរក្សាណាមួយគ្រួសាររបស់គាត់សុទ្ធតែមនុស្សល្អមុននឹងពុកម៉ែគាត់ខូចនោះគាត់បានបន្សល់តែប៉ុណ្្នឹងនឹងរបស់របរអាគមជាច្រើនទៀតនៅនឹងអ៊ុំប្រុសដើម្បីថែរក្សាឲ្យអ៊ុំយ៉ាន់ពេលដែលពួកគាត់បានជួបគ្នាភ្លាមអ៊ុំស្រីរបស់គាត់យំផងរំភើបផងព្រោះបែកគ្នាយូរឆ្នាំហើយតាំងពីសម័យសង្គ្រាមហើយគាត់ស្រឡាញ់អ៊ុំយ៉ាន់ដូចកូនបង្ការអញ្ចឹងមិនមែនថាគាត់មិនមានកូននោះទេគាត់មានគ្រាន់តែគេមានគ្រួសារទៅគេបែកចេញទៅអស់ហើយរួចពួកគាត់ក៏អង្គុយជជែកគ្នាចំណាយអ៊ុំប្រុសគាត់មិនទាន់មកនោះទេព្រោះរវល់ដាក់បាយឲ្យជ្រូកកណ្ដុររបស់គាត់ហើយអ៊ុំស្រីគាត់ក៏សួរថាអ្នកមកជាមួយអ៊ុំយ៉ាន់នឹងជាពីណាគេអ៊ុំយ៉ាន់ក៏តបថាគេជាសំឡាញ់ធ្លាប់ធ្វើទាហានជាមួយគ្នាធ្លាប់អត់បាយអត់ទឹកធ្លាប់ស្លាប់រស់និងរងគ្រោះឲ្យគ្នានិយាយទៅគឺជាមិត្តស្លាប់រស់យូរឆ្នាំហើយអ៊ុំស្រីក្រោយឮអ៊ុំយ៉ាន់និយាយបែបនេះគាត់ក៏អង្អែលខ្នងអ៊ុំជូតព្រោះធម្មតាតាមអ៊ុំយ៉ាន់ស្រឡាញ់គឺគាត់ស្រឡាញ់ដែរហើយព្រោះពីដើមមកគាត់ទុកអ៊ុំយ៉ាន់ដូចកូនបង្ការចិញ្ចឹមគាត់ថាប្រហែលជាម៉ោង11ថ្ងៃត្រង់អ៊ុំប្រុសក៏បានមកពីចំការវិញនិងបានបេះផ្លែម្ទេសមកជាច្រើនដើម្បីហូបបាយជុំគ្នានិយាយទៅបងប្អូនជនជាតិគួយគាត់ចូលចិត្តហូបម្ទេសណាស់ពេលហូបបាយនោះអ៊ុំប្រុសគាត់ក៏សួរថាអីវ៉ៃអវ៉ាន់ដែលជីដូនជីតាទុកឲ្យនោះមានថែរក្សាបានល្អឬអត់គឺគាត់ចង់សម្ដែងទៅលើវត្ថុស័ក្តិសិទ្ធិរបស់ដូនតាគាត់ហើយអ៊ុំយ៉ាន់គាត់ថាថែបានល្អតាហើយអ៊ុំប្រុសក៏មានប្រសាសន៍បន្តទៀតថា10ឆ្នាំជាមកនេះមានមនុស្សផ្លែងមុខច្រើនណាស់ចូលមកនៅក្នុងភូមិសំបីគ្រូអាគមក៏មានដែរមើលប្រយ័ត្នខ្លួនផងព្រោះពួកគេច្បាស់ជាប្រាអាគមឲ្យមកលេងហើយពួកនឹងចូលចិត្តដាសាក់គេណាស់ជាពិសេសពេលមានមនុស្សរៀងចំណាស់ចំណាស់គេមកលេងកូនក្មួយអីអញ្ចឹងទៅគេចេះតែសាព្រោះគេចង់អួតរបស់គេហើយណាមួយគេដឹងថាអ៊ុំយ៉ាន់ជាកូនអតីតមេកន្ទ្រានចាស់ទៀត 100% ហើយគឺដឹងតែប្រាកុំឲ្យមកសាព្រោះអ៊ុំប្រុសក៏មានប្រសាសន៍ទៅបញ្ជាក់ថាបើខ្លាចយប់នឹងក្មួយឯងទៅដេកក្នុងបន្ទប់ពូទៅព្រោះក្នុងនោះមានជើងធូបដូនតានិងរបស់ស័ក្តិសិទ្ធិមិនបាច់ដេកជាមួយអ៊ុំយ៉ាន់ទេពេលនោះអ៊ុំចូលថាមិនអីទេណាមួយក៏ឆ្លងការលំបាកជាមួយគ្នាច្រើនហើយណាមួយគាត់ក៏ចេះដែរពេលនោះអ៊ុំប្រុសក៏សួរថារៀនបែបម៉េចអីបែបម៉េចអ៊ុំចូតក៏តបថាគាត់ជាបងប្អូនអ៊ីស្លាមពេលនោះអ៊ុំប្រុសលើកដៃឲ្យឈប់និងមានប្រសាសន៍ថាមិនបាច់ប្រាប់អស់ទេគាត់ដឹងថាជនជាតិអ៊ុំចូតគេរៀនបែបម៉េចអីបែបម៉េចហើយអញ្ចឹងមិនអីទេដេកជាមួយគ្នាទៅហើយមើលថែគ្នាផងyou
្រោយមកអ៊ំស្រីគាត់ក៏ចិញ្ចូនភួយខ្នៅយកមកក្រោមដើម្បីឲ្យពួកគាត់ទុកសម្រានហើយគាត់បំរុងនឹងយកជើងធូបនិងឈើដែលគាត់គោរពយកមកក្រោមទៀតដើម្បីការពារក្មួយព្រោះគាត់បារម្ភតែអ៊ំយ៉ាន់ថាមិនបាច់ទេអ៊ំយកទៅវិញទៅរួចគាត់ក៏ជួយយកទៅវិញពេលចុះមកក្រោមគាត់ក៏បានជួបអ៊ំប្រុសរៀងចំណាស់ម្នាក់អ៊ំយ៉ាន់គាត់ស្គាល់ព្រោះគាត់រស់នៅទីនេះយូរហើយគាត់ជាមនុស្សល្អទេហើយគាត់ក៏មកសួរថាទៅណាមកណាត្រូវជាអ្វីនៅម្ចាស់ផ្ទះនេះតែប៉ុន្តែគាត់តែងតែមកអង្គុយលេងនៅទីនេះជាមួយអ៊ំប្រុសរាល់ល្ងាចក្រោយពេលដឹងថាអ៊ំយ៉ាន់ជាកូនអតីតមេភូមិចាស់គាត់ក៏ប្រាប់ថាឲ្យប្រយ័ត្នខ្លួនផងនេះជាលើកទី2ហើយដែលអ៊ំយ៉ាន់និងអ៊ំចូតបានឮអ្នកណាក៏ប្រាប់អញ្ចឹងដែរថាឲ្យប្រយ័ត្នខ្លួនអ៊ំប្រុសនោះប្រាប់ថាគ្រូអាគមឥឡូវមិនដូចពីមុនទេគេប្រែអស់ហើយតាំងពីមានអ្នកក្រៅចូលមករស់នៅមកគេពឹងឲ្យដាក់ស្នេហ៍ពឹងឲ្យធ្វើអំពើគឺពួកគេទទួលធ្វើទាំងអស់ឲ្យតែទទួលបានលាសការៈដូចជាអ្នកខ្លះគេឲ្យជាជ្រូកកណ្ដុលឲ្យជាស្រូវនិងបន្លែផ្លែឈើរួមទាំងលុយកាក់គេលែងមានចិត្តបុណ្យដោយការខ្មោចពួកអ៊ំយ៉ាន់នៅទៀតហើយចំណែកអ៊ំយ៉ាន់គាត់ចេះតែអង្គុយស្ដាប់ហើយគាត់គ្មានខ្លាចគ្មានភ័យអ្វីសូម្បីបន្តិចមេឃក៏រៀងល្ងិតៗហើយពួកគាត់ទាំងពីរក៏ទាំងងូតទឹកហើយក៏មករៀបកន្លែងដេកនៅលើគ្រែក្រោមផ្ទះចំណែកអ៊ំប្រុសអ៊ំស្រីគាត់ឡើងទៅសម្រានខាងលើបាត់ហើយគាត់មិនមាត់នោះទេណាមួយគាត់ចង់ដឹងក្មួយគាត់ផងស្មាទោសគាត់ថាមិនដែរឪខ្លាកូនប្រពែទេព្រោះអ៊ំយ៉ាន់ថាមិនខ្លាចឡើយគាត់ចេះការពារខ្លួនហើយកុំបារម្ភពេលដែលរៀបចំកន្លែងដេករួចអ៊ំយ៉ាន់ក៏សួរទៅអ៊ំចូតថាទប់ជាប់ឬអត់អ៊ំចូតក៏តបថាទៅខ្លាចអីណាមួយគេគ្រាន់តែមកសាក់នឹងគេមិនបានមកសម្លាប់យើងឯណានិយាយផងសោយផងរួចអ៊ំយ៉ាន់ញញឹមគាត់ក៏ដេកបែរខ្នងចំណែកអ៊ំចូតគាត់នៅអង្គុយពែនភ្នែកនៅលើគ្រែលេងធម្មតាគាត់នៅចាំមើលថាគេសាក់មកបែបម៉េចអីបែបម៉េចគាត់ក៏ចង់ដឹងដែរថារបស់ជនជាតិគេប្រើមកអ្វីខ្លះពេលនោះគាត់ក៏ចងសីមាតែគាត់មិនចងទាំងអស់នោះទេគាត់ចងពីស្ដាំទៅក្បាលដំណេករួចពីក្បាលដំណេកមកឆ្វេងវិញគាត់ទុកមួយប្រឡោះនៅចុងជើងហើយគាត់ក៏ដួសទឹកមួយត្រឡោកយកមកដាក់លើគ្រែពេលនោះអ៊ំយ៉ាន់គាត់ក៏ងើបមកវិញរួចក៏និយាយថាហើយយករបស់អត់អ៊ំចូតថាយកតារួចគាត់ក៏ហុចថងយាមរបស់គាត់ឲ្យអ៊ំចូតគាត់ថានេះទុកទៅអញដេកវិញហើយនិយាយទៅរបស់នោះអ៊ំយ៉ាន់ថាយកធ្វើអីធ្វើទៅគ្រាន់តែគាត់មិនបានជួយសូត្រទេណាមួយគាត់ចង់ដឹងអ៊ំចូតផងចំណាយអ៊ំចូតវិញគាត់មានដែរញញើទៅនឹងអាគមឯណាដល់គាត់អង្គុយចាំរហូតម៉ោង 7-8 យប់មិនឃើញមកគាត់ក៏សួរអ៊ំយ៉ាន់ថាមានយកកាតិនស្រាមកឬអត់អ៊ំយ៉ាន់ថាយកមកតានោះគាត់ទុកនៅក្នុងកាតាបដាក់ខោអាវរបស់គាត់ពីដើមមកអ៊ំយ៉ាន់គាត់មិនដែលសួររកទេណាមួយគាត់ជាជនជាតិគាត់មិនត្រូវហូបទេតែដោយសារជាឆ្នាំទើបគាត់ចេះតែលួចហូបតិចៗរួចគាត់ក៏បន្តចុះទៅយកសាច់កាហែនអាំងដែលទើបតែឆ្អាហើយថ្មីៗយកមកក្លែមហើយគាត់ក៏បបួលអ៊ំយ៉ាន់មកហូបដែរតែគាត់ថាអត់ទេគាត់ល្វីណាស់គាត់ដេកមុនហើយប្រហែលជាម៉ោង9យប់គាត់ថាមកមែនមានផ្សែងខ្មៅមក2ដុំហោះចុះហោះឡើងក្រឡឹងផ្ទះនោះអ៊ំចូតគាត់ក៏សួរអ៊ំយ៉ាន់ថាអេអានឹងគេដោះម៉េចរបស់ជនជាតិអា
អ៊ុំច័ន្ទកំពុងសម្រានបែកខ្នងឆ្លើយមកវិញថាអញអត់ដឹងទេអញល្វើយណាស់អ៊ុំចូចគាត់ក៏រកនឹកគាត់ថារបស់ជួនជាតិមានតែជួនជាតិដូចគ្នាទេដែលដោះបានគាត់ក៏លូកដៃចូលថងយាមរបស់អ៊ុំច័ន្ទគាត់ថាលូកព្រាវព្រាវទេប៉ះអីគឺយកនឹងគាត់ថាស្រាប់តែរាវប៉ះខ្សែសីមាសមួយដែលទើបតែនឹងវិញហើយគ្រាន់តែគេមិនទាន់ចងរួចអ៊ុំចូតគាត់ក៏យកមកដាក់គុំហើយក៏ភ្លុំទៅគាត់ថាគ្រាន់តែរបស់អ៊ុំយ៉ាន់ចេញទៅដូចផ្សែងដែលគេបើកឆ្នាំងបាយអញ្ចឹងហុយឡើងស្លុបហើយផ្សែងខ្មៅនោះក៏រលីបាត់ទៅដបផ្សែងនោះរលីបាត់អ៊ុំចូតគាត់ក៏យកមកទុកវិញចំណែកអ៊ុំយ៉ាន់គាត់ចេះតែលួចមើលហើយគាត់សើចហើយគាត់ក៏សម្រានទៅវិញបែកខ្នងដាក់អ៊ុំចូតដដែលគាត់ថាមួយសន្ទុះមកទៀតគឺជាស្បែកក្របីប្រហែលប៉ុនក្រណាត់ជូតជើងវាដែតមកថិលថិលនៅនឹងមុខគាត់ហើយឡើងស្អុយសុទ្ធតែដង្កូវអ៊ុំចូតគាត់ក៏លូកម្ដងទៀតស្រាប់តែប៉ះកូនកំបិតស្នៀតមួយគាត់សោតហើយក៏ក្រវែងចោលនៅនឹងមុខគាត់កំបិតនោះក៏ហោះទៅកាត់ស្បែកក្របីនោះជាពីរហើយកំបិតនោះក៏ធ្លាក់ដោតជាប់ទៅនឹងដីគាត់មិនទាន់ចោះទៅយកទេហើយរបស់ដែលគេប្រើមកនោះសតតែអាគមតៃហောင်းអូជនជាតិគ្រូភេច្រានគឺគេប្រើជារបស់អញ្ចឹងពេលនោះអ៊ុំយ៉ាន់គាត់ក៏សួរថាស្អីមែនណាដោយសារតែគាត់ធ្វើដេកបែកខ្នងអ៊ុំចូតថាស្បែកក្របីរួចអ៊ុំយ៉ាន់គាត់ក៏សម្រានទៅវិញទៀតគាត់មិនជួយអ៊ុំចូតទេប្រហែលជាកន្លះម៉ោងក្រោយមកវាមកទៀតតែម្ដងនេះជាទឹកជ្រំស្មាតុះគឺទឹកបង្គុនវាហូរមកនៅនឹងមុខគាត់ប្រហែលជាកន្លះម៉ែត្រពីគ្នាទឹកនោះស្អុយខ្លាំងណាស់គាត់ថាគ្រូអាគមមើលទៅគេសាកមកច្រើនគ្នាតាមមើលមានអ្នកខ្លះទើបតែរៀនអ្នកខ្លះចង់អួតរបស់ពេលនោះអ៊ុំចូតគាត់កាត់បន្តិចហើយក៏លូកចូលទៅទៀតស្រាប់តែបានខ្សាច់មួយក្តាប់ដែលចងដោយក្រណាត់សគាត់ក៏ស្រាយចេញរួចក៏បាយទៅលើទឹកនោះសំលេងពេលបាយទៅនោះដូចគេគប់ដុំថ្មចូលទឹកអញ្ចឹងឬសូរច្រាវហើយទឹកនោះក៏ឈប់ហូរអ៊ុំយ៉ាន់ក៏សួរទៀតស្អីគេមិញអ្ហ៊ុំចូតថាទឹកជ្រំមួយសន្ទុះឬសូសំលេងរត់មកពីចម្ងាយអេដែលមកដល់គាត់ថាគឺជាឆ្កែខ្មៅមួយក្បាលគឺជាឆ្កែអបលៈខ្លួនវាសុទ្ធតែដំបៅហើយអង្គែស៊ីឡើងសុខស្រក់ទឹកមាត់មកតក់តក់ហើយចង្គមឡើងស្រួចនៅនឹងមុខគាត់ពេលនោះអ៊ុំចូតគាត់ក៏លូកចូលថងយាមទៀតតែម្ដងនេះគាត់ចាប់ខុសចាប់ខុសរបៀបថាញៀនគេមិនឲ្យចាប់ត្រូវពេលនោះអ៊ុំយ៉ាន់គាត់ក៏ដោះខ្សែដៃអង្កាំរបស់គាត់បោះមកជិតអ៊ុំចូតអ៊ុំចូតគាត់ដឹងគាត់ក៏យកមកសូតហើយគាត់ក៏ក្រវែងទៅឆ្កែនោះពេលក្រវែងទៅវាទៅពាក់កឆ្កែនោះធ្វើឲ្យវាស្រែកដូចគេវាយមួយដំបងអញ្ចឹងហើយខ្សែដៃនោះក៏មកធ្លាក់នៅលើក្រែវិញអ៊ុំចូតគាត់ក៏យកមកដាក់ចិត្តខ្លួនអ៊ុំយ៉ាន់វិញព្រោះគាត់ដឹងថាអ៊ុំយ៉ាន់កំពុងធ្វើពុតដេកលក់គាត់ថាម្ដងនេះរៀងយូរក្រោយមកម៉ោងប្រហែលជា11យប់សំលេងហ្វូងក្អែកហោះមកលាន់ឮឡើងពេញមេឃតែដល់ពេលមកដល់មានតែពីរក្បាលនោះទេដែលកំពុងហោះទៅហោះមកនៅនឹងមុខគាត់អ៊ុំចូតគាត់ដឹងគាត់ក៏លូកចូលថងយាមទៀតស្រាប់តែចាប់បានកូនមេឈើមួយដូចប្រទាលអញ្ចឹងគ្រាន់តែវាញែកជាពីររួចគាត់ក៏បោះទៅនឹងដីពេលទៅដល់ឈើនោះរីកធំទៅធំទៅប៉ិនក៏ដៃក្អែកពីរក្បាលនោះក៏ហោះមកទុំពីលើរូបពេញនោះវាស្រែកម្ដងទៀតហើយក៏រលីបាត់ទៅនៅសល់តែរោមខ្លះដែលជ្រុះចេញពីខ្លួនហើយឈើនោះក៏ធ្លាក់មកវិញ
រួចគាត់ក៏រើសទុកឲ្យអំយ៉ាន់នៅតែកំបិតទេដែលគាត់មិនទាន់បានទៅរើសតាមដើមចោតដឹងពូនោះគឺប្រាសុទ្ធតែអាគមខ្មៅមកសុទ្ធតែរបស់តៃហោងគេមិនធ្វើឲ្យយើងឈួតទេគ្រាន់តែគេចង់សាកលេងអញ្ចឹងទៅធម្មតាគេចង់ដឹងកូនមេភូមិចាស់យ៉ាងម៉េចតែចៃដន្យអីមិនមែនប៉ះអំយ៉ាន់ផងគឺប៉ះហុំចោតដូចនេះគេពិបាកនឹងប៉ានស្មានកម្លាំងគ្នាណាស់គាត់ថាប្រហែលជាកន្លះម៉ោងក្រោយមកទៀតស្រាប់តែឮសំឡេងដូចគេគប់ស្អីមកអញ្ចឹងឮសូរវឺតវឺតដល់គាត់មើលទៅគឺជាដំបងដែលគេទុកសម្រាប់សែងសពវាវិលចុះឡើងចុះឡើងនៅនឹងមុខគាត់អ៊ំចោតគាត់ក៏លុបប៉ះវល់ឈើដែលការពីគាត់ប៉ះជាមួយចៅប្រៃការពីមុននោះអ៊ំយ៉ាន់គឺគាត់យកមកបានអ៊ំចោតគាត់សោតហើយគាត់ក៏ដាក់នៅលើក្រែគាត់ថារបស់នៅលើក្រែទេតែដំបងដែលកំពុងហោះនោះដូចមានស្អីកំពុងរឹតអញ្ចឹងរឹតមួយសន្ទុះដបងនោះស្រាប់តែផ្ទុះចេញជាផ្សែងខ្មៅវិញចំណែកអ៊ំយ៉ាន់គាត់ក៏ងើបមកអង្គុយហើយក៏សួរអ៊ំចោតថាងុយនៅបាទងុយហើយដេកទៅអ៊ំចោតថាងុយហើយតែប៉ុតទៅបើពូគាត់ចង់សម្រានគឺសម្រានបានតាំងពីប្រលប់ឯណោះតែដោយសារគាត់ចង់ដឹងថាគេប្រាស្រ័យឲ្យមកខ្លះគាត់ចង់ឃើញទើបគាត់ចំហខ្សែសីមាចោលបែបនេះពេលដែលគាត់ចង់ចូលសម្រានគាត់ក៏ចង់បន្ថែមគាត់យកចង្អុលដៃរបស់គាត់ទាញសីមានោះមកចងចុងជើងមួយទៀតខ្ញុំភ្លេចប្រាប់សីមានោះមិនមែនខ្សែអំបោះស្អីទេគឺគ្រាន់តែគាត់គូខ្សែតែប៉ុណ្ណោះគឺជារបៀបឧបកិច្ចរួចរាល់ពូគាត់ក៏សម្រានទៅម៉ោងប្រហែលជា5ព្រឹកអ៊ំប្រុសអ៊ំស្រីគាត់ក៏ភ្ញាក់ងើបមុខធ្វើម្ហូបដាំបបរត្រីងៀតចំណែកអ៊ំប្រុសគាត់ទៅស្រែគោស្រែអីតាមរបៀបអ្នកស្រែចំការរហូតម៉ោង6ព្រឹកទើបអ៊ំចោតនិងអ៊ំយ៉ាន់ក្រោកគាត់ថាម៉ោងស្មាននេះថ្ងៃមិនទាន់ចាក់ចូលមកនោះទេដោយសារជាដីព្រៃពេលដែលលំបុកលុបអីហើយគាត់ក៏មកអង្គុយហូបបបរជុំគ្នាពេលនោះអ៊ំប្រុសក៏លន់មាត់ថាអាពីរនាយនេះដូចតែគ្នានឹងតែតំពិតគាត់ចង់មានន័យថាគឺខ្លាំងដូចគ្នាព្រោះយប់មិញនេះអ៊ំប្រុសអ៊ំស្រីគាត់ក៏សម្រានចាំស្ដាប់មើលដែរពេលនោះអ៊ំយ៉ាន់ក៏សួរថាមិនចាំបាច់ឲ្យគេសាអីអញ្ចឹងអ៊ំប្រុសក៏គាត់តបថាគ្មានណាចង់ទេតែធម្មតាគ្រូឥឡូវគេលោបលន់ណាស់គេលែងដូចពីមុនហើយពីមុនគេអ្នកដោះទីតែឥឡូវគេចេះដាក់ចេះអីវិញហើយរបស់ដែលគេរកបានឬទើបនឹងរៀនអីថ្មីថ្មីហ្នឹងគេចេះតែសាក់រហូតតែមិនសូវសាក់លើអ្នកភូមិខ្លួនឯងទេលុះអ្នកក្រៅចូលមកទើបគេសាក់អីអញ្ចឹងទៅតែគាត់សរសើរណាស់ដែលក្មួយគាត់អាចទប់បាននិយាយទៅគាត់មិនដឹងថាយមិញនេះអ៊ំចោតទេគឺជាអ្នកទប់គាត់ស្មានតែក្មួយរបស់គាត់ពេលកំពុងហូបបបរនោះអ៊ំយ៉ាន់គាត់ក៏ថាគាត់ចង់ទៅរកថ្នាំនិងសំបកឈើហើយអ៊ំរបស់គាត់ក៏សួរថាចង់ទៅរកឯណាអ៊ំយ៉ាន់ក៏តបថាគឺនៅព្រៃឯត្បូងគឺនៅទីនោះមានថ្មជាប់ៗគ្នាណាមួយគាត់ចង់ជូនអ៊ំចោតដើរលេងផងពេលនោះអ៊ំស្រីគាត់ក៏ស្រែកហៅចៅប្រុសបង្កើតរបស់គាត់អាយុ12ឆ្នាំឲ្យទៅដាក់បាយដាក់អីឲ្យជ្រូករួចគាត់ក៏សួរទៀតថាក្រែងមកលេងបងប្អូនអីឥឡូវបាយជាទៅរករបស់វិញតាមពិតទៅគឺគាត់ចង់ខត់នោះទេគាត់មិនចង់ឲ្យអ៊ំយ៉ាន់ទៅទីនោះឡើយតែអ៊ំយ៉ាន់ចេះតែប្រកែកគាត់ថាចង់បាននេះបាននោះចង់បានបញ្ញាក្អែក
ណាមួយអ៊ំយ៉ាន់ក៏ដឹងថាទីនោះមានថ្មកែវថ្មម៉ាត់ល្អល្អណាស់ទីនោះស្អីក៏មានដែរទើបគាត់ចង់បានតែអ៊ំរបស់គាត់ប្រាប់ថាទីកន្លែងនោះភីច្រើនមានអ្នកនៅទីក្រុងគេចូលទៅយកថ្មម៉ាត់អីអញ្ចឹងទៅគេមានជាកម្មករហើយពេលមកនោះពួកគេចេះតែលេបខាយកូនក្រមុំអ្នកភូមិធ្វើទង្វើជាច្រើនដែលអ្នកភូមិគេមិនចូលចិត្តហើយនៅក្នុងនោះមានគ្រូអាគមមួយខ្លាំងណាស់ពេលដែលអ្នកក្រៃទាំងនោះចូលទៅគេចេះតែមានរបស់បញ្ញាឲ្យគាត់សោកនេះសោកនោះរហូតឲ្យគាត់ជួយហើយគ្រូនោះគឺខ្លាំងណាស់គ្រាន់តែគាត់លុបលុនបន្តិចអ៊ំរបស់គាត់ក៏ប្រាប់ដំណើរដើមតងទៀតថាតាមពិតទៅរឿងដែលកូនក្រមុំអ្នកភូមិចេះតែឈឺគេក្តៅក្រហាយនោះគឺមកពីគ្រូនឹងទាំងអស់ពីមុនគេរស់នៅក្នុងភូមិយើងទេហើយគេចូលចិត្តសាក់ចោះសាក់ឡើងដោយគេដោយឯងអញ្ចឹងតែតាំងពីគាត់ចូលទៅបេះថ្នាំនៅព្រៃត្បូងនឹងមកគាត់ស្គាល់កម្មករទាំងនោះគាត់ស្រាប់តែប្រែតែម្ដងអ្នកខ្លះជួលគាត់ឲ្យដាក់ស្នែដាក់អំពើជួយបំបាំងភ្នែកអ្នកភូមិឬពេលខ្លះមានគេមកជួយដូរថ្មគេសុំឲ្យគាត់ជួយពេលនិយាយទៅឲ្យគេអាណិតស្រឡាញ់គ្រូនោះស្រាប់តែលោភលន់ចាប់តាំងពីពេលនឹងមកតែម្ដងក្រោយៗមកពេលអ្នកភូមិគេនៅមិនសុខគេចេះតែមានរឿងស្រាប់តែគេបានដឹងថាគឺគ្រូម្នាក់នឹងហើយគឺជាអ្នកធ្វើចំណែកអ្នកនៅក្នុងភូមិមានគេអ្នកចេះអ្នកអីខ្លះដែរគេក៏រួមដៃគ្នាតតាំងទៅនឹងគ្រូនោះតែមានឈ្នះគាត់រឿងអាគមនឹងឯណាដំបូងគេស្មានតែជាគ្រូធម្មតាដូចគេដូចឯងដែរតែក្រោយពីយកឈ្នះគ្រូនោះមិនបានធម្មតាប្រជាជនកាលនោះគេរស់នៅជាកងសម្ព័ន្ធគ្មានប៉ូលីសគ្មានអីទេគេក៏ប្រមូលអ្នកភូមិជាច្រើនឲ្យទៅដេញគ្រូនោះចេញពីភូមិតែម្ដងព្រោះដោយសារតែគាត់ទើបគេក្តៅក្រហាយគ្រប់គ្នាគេចេះតែគប់នេះគប់នោះដាក់គាត់រហូតគ្រូនោះរត់ចេញពីភូមិតែម្ដងហើយគ្រូនោះគ្មានប្រពន្ធគ្មានកូននោះទេតាំងពីគាត់ទៅរស់នៅទីនោះមកអ្នកភូមិគេមិនបានធ្វើអ្វីដល់គាត់ទេហើយគាត់ក៏មិនបានមកធ្វើអ្វីដល់អ្នកភូមិដូចគ្នាគាត់ធ្វើអាក្រក់ដល់ដែរគ្រាន់តែគាត់ធ្វើលើអ្នកផ្សេងគាត់មិនប៉ះពាល់អ្នកភូមិឡើយគាត់ចេះតែរស់នៅទីនោះគាត់ចិញ្ចឹមមាន់ទាដាំដំណាំបន្តិចបន្តួចដោយអ្នកភូមិធម្មតាអញ្ចឹងរហូតចេះតែមានអ្នកទៅពឹងពាក់គាត់ទៀតដូចជាកូនអ្នកមានជាដើមគេឲ្យគាត់ជួយធ្វើយ៉ាងម៉េចឲ្យលក់ដីបានថ្លៃទិញដីបានថោកពេលដែលជួយគេបានគេចាប់ផ្ដើមឲ្យជាលុយជាកាក់ម្ដងដល់ពេលគាត់ចាប់ផ្ដើមស្គាល់លុយស្គាល់កាក់ហើយគាត់ចេះស្រឡាញ់របស់គាត់ក៏ចាប់ផ្ដើមចងព្រៃគាត់ចងជាអាគមផងនិងចងជាសត្វផងឧទាហរណ៍ពេលដែលគាត់រស់នៅទីនោះយូរទៅគាត់ដឹងថាកន្លែងនេះមានសត្វរស់នៅកន្លែងនោះមានសត្វរស់នៅព្រោះអីការដែលគាត់រត់មកនោះក៏គាត់ឃើញដែរគាត់ឃើញមានសម្បកពស់ធំធំដែលវាសក់ហើយអ៊ំស្រីថានៅខាងត្បូងផ្ទះគ្រូនោះមានហ្វូងឆ្កែចចកនៅព្រៃខាងលិចមានពស់ថ្លាន់ធំធំណាស់ចំណែកព្រៃខាងកើតគាត់ចិញ្ចឹមខ្លាតមូងមួយក្បាលរូបរាងខ្លានោះដូចខ្លារខិនអញ្ចឹងគ្រាន់តែវាធំជាងគាត់ចិញ្ចឹមជុំវិញផ្ទះគាត់តែម្ដងប៉ុន្តែតើតើរំលងផ្ទះគាត់100ម៉ែត្រអីបានទៅដល់កន្លែងសត្វនោះរស់នៅរបៀបចិញ្ចឹមរបស់គាត់គឺគាត់ចេះតែយកមន់ទាទៅបោះចោលទុកឲ្យវាស៊ីរហូតតតែពួកវាស៊ាំនឹងកន្លែងនោះគាត់ធ្វើឲ្យដូចជារបងផ្ទះគាត់អញ្ចឹងព
រួចមកគាត់ក៏គ្រប់គ្រងសត្វទាំងនោះបានហើយគាត់ទុកផ្លូវមួយសម្រាប់ឲ្យភ្ញៀវគាត់ចេញចូលគឺព្រៃខាងជើងផ្លូវនោះគឺជាផ្លូវចេញពីភូមិនេះឯងគាត់ធ្វើបែបនេះកុំឲ្យមានគេភ័យខ្លាចព្រោះជាផ្លូវនាំលាភសក្ការៈមកឲ្យគាត់មិនថាអ៊ំប្រុសអ៊ំស្រីមិនថាអ្នកភូមិសុទ្ធតែធ្លាប់បានឃើញសត្វដែលគាត់ចិញ្ចឹមទាំងអស់មួយភូមិនេះអ្នកណាក៏គេដឹងដែរហើយបន្ទាប់មកមិនដឹងថាគាត់បានក្មេងស្រីមកពីណាទេមកនៅជាមួយហើយមិនមែនជាក្មេងអ្នកស្រុកអ្នកភូមិនេះទៀតតាមដែលគេគ្រប់គ្នាគិតប្រហែលជាភ្ញៀវរបស់គាត់យកមកថ្វាយហើយសពថ្ងៃនេះនាងពេញក្រមុំហើយថែមទាំងស្អាតទៀតផងហើយគ្រូចាស់ចាស់គ្មានអ្នកណាឆ្ងល់ទេព្រោះគេដឹងថាគ្រូនោះចិញ្ចឹមនាងដើម្បីអ្វីតែគេមិនមាត់ធម្មតាទេតែគាត់ជួយគេបានផលច្រើនច្បាស់ជាគាត់សុំនេះសុំនោះមិនខានហើយក្មេងស្រីនេះនឹងក្លាយទៅជាអាវុធមួយដ៏សាហាវរបស់គាត់តែខ្ញុំមិនទាន់ប្រាប់ថាគាត់ទុកក្មេងស្រីនោះធ្វើអ្វីទេខ្ញុំចង់សម្រាយតាមក្រោយហើយរឿងកាន់តែស៊ីជម្រៅទៅហើយក្រោយពេលដែលអ៊ំប្រុសអ៊ំស្រីមានប្រសាសន៍ហើយអ៊ំយ៉ាន់ថាមិនអីទេគ្រូនឹងនៅតែគ្រូនឹងទៅព្រោះគាត់មិនទៅបៀតបៀនគេទេគាត់ចង់បានតែសម្បកឈើនិងរបស់នេះរបស់នោះតែប៉ុណ្ណោះនិយាយរួចគាត់ក៏ទៅមែនតែគាត់ទៅតែព្រៃក្បែរក្បែរភូមិនោះទេគាត់មិនទាន់ទៅដល់ព្រៃខាងត្បូងនឹងឡើយគាត់រកបានរបស់ច្រើនគ្រាន់តែរបស់មិនដូចបំណងគាត់និយាយទៅពេលគាត់ចូលទៅនោះរយៈពេល3ថ្ងៃគឺគាត់សម្រាននៅក្នុងព្រៃដែលសារតែរកបានរៀងច្រើនគាត់ក៏នាំអ៊ំចូលដើរត្រឡប់មកចូលភូមិវិញតែទម្រាំមកដល់ភូមិនោះចូលឈិតមួយល្ងាចទៀតព្រោះគាត់រវល់នាំអ៊ំចូលឲ្យស្គាល់ពីកន្លែងនេះកន្លែងនោះការគាត់នៅក្មេងធ្លាប់មកអីអញ្ចឹងទៅពេលដែលមកដល់ភូមិគាត់ក៏បានឃើញមានក្មេងស្រីម្នាក់ទើបតែមកពីដបផ្សិតឈរយំនិយាយជាមួយអ៊ំស្រីរបស់គាត់ថាពេលដែលទៅដបផ្សិតនោះមានមនុស្សផ្លាញ់មុខគ្នាគេ 4-5 នាក់បានបាញ់ទឹកដាក់គេគប់ដីដាក់គេនិងនិយាយពាក្យមិនសមរម្យជាច្រើនចំណៃអ៊ំស្រីវិញចេះតែនិយាយថាមិនអីទេលើក្រោយឈប់ទៅទីនោះទៀតហើយជិះជិះខ្លះទៅមួយសន្ទុះមានក្មេងប្រុសប្រុសមកម្ដងថាពួកគេនោះទាញខ្លួនឲ្យដាច់ខោអាវធ្វើបាបគ្នាគ្នារបស់គេធ្វើឲ្យអ៊ំចូតនិងអ៊ំយ៉ាន់ខឹងជាខ្លាំងគាត់បំរុងនឹងទៅហើយតែត្រូវបានចាស់ចាស់នៅក្នុងភូមិឃាត់ថាកុំអីតែក៏មិនឈ្នះគេដែរព្រោះពួកគេមានគ្នាច្រើននិងមានកំភ្លើងទៀតចំណែកគ្រូនោះវិញដូចជាលំអៀងទៅខាងផ្លូវអាក្រក់នឹងដល់ហើយដំបូងថាមិនប៉ះពាល់អ្នកភូមិតែពីមួយថ្ងៃទៅមួយថ្ងៃចេះតែមានរឿងអាក្រក់រហូតកើតឡើងតាមមើលគ្រូនោះកំពុងសងសឹកមកអ្នកភូមិវិញហើយអាចឡើងមួយថ្ងៃទៀតក៏មានក្មេងឃ្វាលគោរត់មកម្នាក់ទៀតគេបានប្រាប់ថាមានខ្លាកំពុងខាំស៊ីកូនគោរបស់អ្នកភូមិហើយបានឃើញគ្រូនោះកំពុងឈរអបដៃមើលព្រមទាំងសើចសប្បាយទៀតផងព្រោះបានឃើញខ្លាដែលខ្លួនចិញ្ចឹមកំពុងស៊ីចំណីចំណែកអ្នកភូមិវិញគ្មានអ្នកណាហ៊ាននោះទេគេបានត្រឹមតែសោកស្ដាយតែប៉ុណ្ណោះព្រោះបើទៅតតាំងក៏មិនឈ្នះដែរអ្នកភូមិចេះតែបែបនេះរហូតតរតែគ្រូនោះបានចិត្តកាន់តែខ្លាំងរហូតហ៊ានឈានជើងចូលមកក្នុងភូមិវិញបានដោយសេរីពីថ្ងៃកន្លងផុតទៀតគ្រូនោះក៏បានចូលមកក្នុងភូមិជាមួយមនុស្សផ្លែងមុខ 4-5 នាក់គេមកជួញដូររបស់នៅក្នុងភូមិតែគ្មានអ្នកណាគេស្វាគមន៍នោះទេ
បន្ទាប់មកគ្រូនោះក៏ទៅទីប្រជុំជនដែលកំពុងមានមនុស្សអ៊ូអរគ្រូនោះបាននិយាយថាត្រៀមខ្លួនធ្វើកូនចៅគាត់ឲ្យហើយទៅបន្តិចទៀតគាត់ធ្វើមេកន្ត្រីនៅទីនេះហើយគាត់ចេះតែដើរនិយាយផ្ដេសផ្ដាសពេញនឹងថែមទាំងនិយាយទៀតថាបន្តិចទៀតមន្តាគោក្របីក៏ខ្លាចជាចំណីសัตว์របស់គាត់ចិញ្ចឹមដែរហើយក្រមុំក្រមុំនៅក្នុងភូមិនេះបើចង់មានអនាគតល្អឲ្យនាំគ្នាទៅយកប្តីនៅទីក្រុងទៅគ្រូនោះចេះតែដើរនិយាយផ្ចាញ់ផ្សាគេឯងពេញនឹងតែគ្មានអ្នកណាជាលក់មាត់ជាមួយទេបន្ទាប់មកគ្រូនោះក៏បានដើរទៅដល់កន្លែងដែលអំយ៉ាន់និងអំជូតកំពុងអង្គុយលេងអុកជាមួយចាស់ចាស់គ្រូនោះសម្លឹងមើលអំយ៉ាន់ឡើងយូរព្រោះគាត់ដឹងថាអំយ៉ាន់ជាកូនមេកន្ត្រៀងឬមេភូមិចាស់ពីអើយមកគាត់ក៏ធ្វើជានិយាយថាជុំអាក្អូនឯងមកលេងភូមិអីហើមើលមើលទៅលេងភ្នោអើយឯផងហើយបន្តិចទៀតអូសាមកលេងមេភូមិថ្មីផងគេចង់ប្រាប់ថាបន្តិចទៀតគេឡើងគេអីអញ្ចឹងទៅហើយគាត់ថាគ្រូនោះនិយាយច្រើនណាស់ថែមទាំងនិយាយទៀតថាការម្ដាយអំយ៉ាន់នៅក្រមុំគេតាមស្រឡាញ់មិនព្រមទេបែរជាទៅបានឪពុករបស់អំយ៉ាន់អាយុខ្លីឫស្សីដាក់ទៅវិញគេនិយាយហូហែបែបផ្ចាញ់ផ្ឆាតែម្ដងរួចគ្រូនោះក៏បានដើរចេញទៅបាត់កំឡុងពេលនោះអំយ៉ាន់ឈឺចិត្តខ្លាំងណាស់តែគាត់ទ្រាំខំមាត់រួចគាត់ក៏បបូរលំចូលទៅផ្ទះអ៊ំរបស់គាត់វិញគាត់អស់អារម្មណ៍លែងហើយអ៊ំចូលថាមើលទៅអ៊ំយ៉ាន់ពេលនោះគឺខឹងខ្លាំងណាស់គាត់ចាប់ផ្ដើមគុំគួននឹងគ្រូនោះវិញហើយពេលដែលទៅដល់ផ្ទះចៅប្រុសដែលចំណាំតែងតែមកយកអាសានោះក៏បានមកប្រាប់ថាខ្លាបានខំកូនគោរបស់អ៊ំដែលជួលឲ្យគេមើលនោះហើយជាខ្លារបស់គ្រូនឹងឯងម្ដងនេះគេនាំគ្នាខឹងគ្រប់គ្នាតែម្ដងអ៊ំរបស់គាត់ថាមិនដែរទៅប៉ះពីគេទេអត់អីគេចេះតែមកបៀតបៀនរហូតអញ្ចឹងយូរទៅសັດចេះតែមកគៀកភូមិទៅមកគៀកភូមិទៅម្នាក់ម្នាក់ក៏បារម្ភហើយរយៈពេលដែលអ៊ំយ៉ាន់មកលេងភូមិនេះចូលចិត្ត10ថ្ងៃហើយចិត្តដល់ពេលត្រឡប់ទៅវិញទៀតអ៊ំយ៉ាន់ស្រាប់តែក្តៅក្រហាយនឹងពាក្យសម្ដីដែលគ្រូនោះនិយាយគាត់ក៏ប្រាប់អ៊ំរបស់គាត់ថាគាត់ទៅរកសម្បកឈើនៅព្រៃឯត្បូងមែនទែនហើយអ៊ំរបស់គាត់ហាមព្រោះគាត់ដឹងអ៊ំយ៉ាន់កំពុងនិយាយទាំងកំហឹងគាត់ក៏ចេះតែនិយាយហាមរហូតមិនចង់ឲ្យអ៊ំយ៉ាន់ទៅទេទោះដឹងថាចេះអាគមពូកែអីក៏ដោយគាត់មិនចង់ឲ្យក្មួយលំបាកព្រោះក្មួយរើទៅនៅឆ្ងាយហើយមិនចង់ឲ្យមានគំនុំគុំគួនឡើយតែអ៊ំយ៉ាន់ប្រកែកថាគាត់ត្រូវតែទៅណាមួយគាត់មិនចង់ឲ្យអ្នកភូមិនៅក្រៅក្រហាយទៀតឡើយអ៊ំចូលថាពេលនោះគាត់អត់មាត់នោះទេគាត់តាមអ៊ំយ៉ាន់ព្រោះនៅជាមួយគ្នាច្រើនឆ្នាំហើយគាត់ស្គាល់ចរិតអ៊ំយ៉ាន់ច្បាស់អ៊ំយ៉ាន់តាមាត់ណាគឺមាត់នឹងហើយមនុស្សអ៊ំយ៉ាន់តែគាត់ខ្ជាក់ហើយគាត់អត់លេបវិញទេព្រោះមនុស្សធ្លាប់តែមិនមាត់មិនមាត់តែដល់ពេលខឹងវិញគឺអាក្រក់ណាស់ដូចដំរីចុះព្រៃអញ្ចឹងពេលនោះអ៊ំចូលហាមអ៊ំប្រុសអ៊ំស្រីថាកុំឲ្យខាត់អ៊ំយ៉ាន់អ៊ំរបស់គាត់ក៏តបថាកុំឲ្យក្មួយកុំឲ្យក្មួយឯងមកលំបាកជាមួយក្មួយរបស់គាត់តែអ៊ំចូតថាមិនអីទេគាត់នៅជាមួយគ្នាយូរឆ្នាំហើយគាត់ជឿលើចរិតមិត្តគាត់ពេលនោះអ៊ំរបស់គាត់ចេះតែតាមខាត់អ៊ំយ៉ាន់ទាំងស្រក់ទឹកភ្នែកចំណែកអ៊ំយ៉ាន់វិញចេះតែឈរក្បែរគ្រែរៀបចំអីវ៉ាន់របស់គាត់ដោយមិនមាត់មួយម៉ាត់អ៊ំរបស់គាត់ដឹងថា
តើទៅមិនឈ្នះគេនោះទេព្រោះអីមានគ្រូច្រើនគ្នាហើយដែលទៅសាក់គ្រូនោះតែមកវិញបានត្រឹមតែឈួតលីលាគ្រូណាក៏ដោយគ្រូណាគេទៅភ្នែកគ្រប់គ្នាព្រោះតំបន់នោះពីមុនធ្លាប់ជាកន្លែងគេទៅរករបស់ប្រៃតែពេលនេះក៏ក្លាយទៅជាកន្លែងគ្រោះថ្នាក់ដល់តែហាមិនស្ដាប់ពួកគាត់មិនដឹងធ្វើយ៉ាងម៉េចអ៊ំរបស់គាត់ក៏ប្រាប់ថាឲ្យចាំបន្តិចគាត់ក៏ឡើងទៅលើផ្ទះយកកំភ្លើងស្នាឲ្យពីដើមមួយជារបស់ពុកអ៊ំយ៉ាន់មួយទៀតជារបស់អ៊ំប្រុសគាត់ថែមទាំងមានគ្រប់ដែលត្រូវបានជ្រលក់ជ័រនិងត្រាំជាមួយពឹសទុកសម្រាប់ការពារខ្លួនទៀតផងហើយគាត់ឲ្យឈើច្រត់មួយទៀតសុទ្ធតែរបស់ដូនតាចំណាយអ៊ំចូតវិញចេះតែស្រវាយកមកគេឲ្យអីគឺគាត់ស្រវាយកមកទាំងអស់ហើយអ៊ំស្រីគាត់ក៏បន្តទៅច្រកបាយឲ្យនិងសួរថាទៅប្រហែលថ្ងៃអ៊ំយ៉ាន់ថាទៅមួយយប់មួយថ្ងៃគឺត្រឡប់មកវិញហើយអ៊ំពេលនោះអ៊ំប្រុសអ៊ំស្រីគាត់ក៏ធ្វើពិធីបន់ស្រន់ឲ្យបែបជាជនជាតិរបស់គាត់គេមានម្សៅក្រមួនមួយគេធ្វើមកពីម្សៅអង្កររបស់យើងនឹងរួចគាត់លុញចុះលុញឡើងរហូតវាប៉ិនកដៃរួចគាត់ក៏យកមកដេញពីជើងខាងឆ្វេងរហូតដល់ដៃខាងឆ្វេងនិងស្លឹកត្រចៀកឆ្វេងហើយគាត់ក៏ដេញពីស្ដាំមកម្ដងគឺធ្វើដូចគ្នាទើបផ្លុំចូលប្រឡោះជើងគេធ្វើបែបនេះដើម្បីបណ្ដេញគ្រោះចង្រៃពីកូនក្មួយរបស់គេរួចអ៊ំប្រុសគាត់ក៏ដោះខ្សែកគាត់មកពាក់ឲ្យអ៊ំយ៉ាន់អ៊ំចូលថាខ្សែកនោះបន្តោងរបស់វាដូចជាចង្កូមឆ្កែចចោបន្តិចដូចជាចង្កូមពស់បន្តិចព្រោះអ៊ំរបស់គាត់ដឹងថាអ៊ំយ៉ាន់គាត់ទៅណាមុនហើយហើយប្រៃនោះទៀតសោតនៅមិនឆ្ងាយពីភូមិប៉ុន្មានឡើយគាត់ថាបើសាច់ដើរប្រហែលជាកន្លះថ្ងៃព្រោះប្រៃនោះអ៊ំយ៉ាន់គាត់ស្គាល់ច្បាស់ព្រោះជាកន្លែងដែលគាត់រត់លេងកាលពីក្មេងហើយអ៊ំចូតថាអ៊ំយ៉ាន់ដើរលឿនណាស់មនុស្សធ្លាប់តែមិនមន់មិនមត់តែដល់ពេលខឹងគឺសាហាវតែម្ដងនិយាយទៅគឺគាត់ខឹងត្រង់មកធ្វើបាបអ្នកភូមិផងនិយាយប្រមាថទៅលើពុកម្ដាយគាត់ផងដែលគាត់ស្លាប់បាត់ទៅហើយហើយគ្រូនោះប្រមាថពីអាក្រក់អាក្រក់ណាស់គាត់ដើរបណ្ដើរដកគ្រាប់មកដាក់ក្នុងស្នាមបណ្ដើរអ៊ំចូតក៏ដកមកដាក់តាមដូចគ្នាហើយគាត់ថាអ៊ំយ៉ាន់មិនទាន់ដើរទៅផ្ទះគ្រូនោះមុននោះទេគាត់បានដើរទៅផ្លូវមួយទៀតគឺជាផ្លូវដែលគ្រូនោះគាត់ចិញ្ចឹមសត្វគាត់ដើរពីជ្រលងភ្នំមួយទៅជ្រលងភ្នំមួយរួមជាមួយសំលេងកូនមន់ដែលគាត់យកទៅជាមួយទៀតផងមិនដឹងថាគាត់យកទៅធ្វើអ្វីនោះទេដល់មកដល់ផ្លូវកែងមួយគេលែងរាប់ទិសដែលចាស់ទៀតហើយគេត្រូវរាប់ថ្មីនៅព្រៃខាងត្បូងមានហ្វូងឆ្កែចចោព្រៃខាងលិចមានពស់ថ្លាន់ចំណែកព្រៃខាងកើតមានខ្លាតមូងហើយផ្លូវមានតែមួយខ្សែមួយខ្សែទេគឺជាផ្លូវរទេះគោចាស់យើងអាចដើរផ្លូវកាត់បានគ្រាន់តែវាមានវល្លិឈើដុះចាក់រញ៉េរញ៉ៃពិបាកដើរហើយផ្លូវនោះទៀតសោតដូចខ្ញុំនិយាយអញ្ចឹងមានតែមួយខ្សែមួយខ្សែទេចំណែកព្រៃខាងត្បូងនឹងឆ្កែចចោវានៅគៀកគៀកមាត់ផ្លូវនឹងព្រោះម្ចាស់របស់វាទន្លាប់ដាក់ចំណីក្បែរនោះហើយអ៊ំយ៉ាន់គាត់ក៏ដើរទៅទាំងយួរកូនមន់វាយំញីបញីបឆ្កែនោះវាស្មានតែចំណីវាចេះតែរត់មកតាមរហូតហើយគាត់ក៏ដើរចូលលបលបគាត់ថាឃើញទាំងអស់4ក្បាលឆ្កែនោះវាមានមេធំរបស់វាតែយើងសម្លាប់មេវាហើយកូនចៅទាំងប៉ុន្មានវានឹងរត់ហើយអ៊ំយ៉ាន់បោះកូនមន់នោះទៅ
ពេលវាកំពុងស៊ីគាត់ក៏ដាក់មួយគ្រាប់ចំចិញ្ចឹងកត្រៃតែមួយអឺហើយដេកងាប់តែម្ដងហើយកូនឆៅរបស់វាគឺរត់អស់មែនពេលវាកំពុងដេកប្រកាច់ងាប់នោះគាត់មិនបានទៅធ្វើអ្វីទេអ៊ំយ៉ាន់គាត់ដើរទៅដកគ្រាប់នោះទុកវិញហើយគាត់ក៏ដើរមើលជុំវិញព្រៃនោះចំណែកអ៊ំចូតគាត់អង្គុយសុំកមាទោសឆ្កែចចកនោះធម្មតាបន្ទាប់មកអ៊ំយ៉ាន់ថាតោះដើរតាមគាត់មកហើយគាត់មិនទាន់ទៅផ្ទះគ្រូនោះនោះទេអ៊ំចូតថាចាំមួយផ្លែតគាត់ក៏បាញ់គ្រាប់ជុចនឹងដីហើយរើសមកទុករួចគាត់ក៏ដើរបាយក្រោយមកអ៊ំយ៉ាន់អ៊ំយ៉ាន់សួរថាហើយឬនៅអ៊ំចូតថានៅទេចាំមួយផ្លែតរួចគាត់ក៏យកខ្នងមកទូលគ្នាហើយក៏ប្រក្រៀដៃគ្នាមួយតង់ទៀតអ្នកទាំងអស់គ្នាដែលឃើញគេលេងអៀវគ្នាទេគ្រាន់តែគាត់បែរទិសទៅខុសគ្នាអ៊ំយ៉ាន់នាំមុខអ៊ំចូតគាត់បែរទៅក្រោយហើយអ៊ំចូតគាត់ក៏បិទភ្នែកដើរព្រោះទី1អ៊ំយ៉ាន់ស្គាល់ប្រេច្បាស់ទី2គឺអ៊ំយ៉ាន់គាត់កំពុងបំរុំទឹកបំរុំដីហើយអ៊ំយ៉ាន់មិនមត់នោះទេព្រោះមនុស្សកំពុងពេញខឹងមនុស្សគាត់អស់ស្រួលហើយតែបើលេងដល់ឪពុកម្ដាយគាត់គាត់ស្អប់តែម្ដងសឹងតែស៊ីសាច់ទាំងរស់អ៊ំចូតថាតំពិតទៅត្រូវចេញពីព្រៃខាងត្បូងនេះទៅព្រៃខាងលិចហើយទៅព្រៃខាងកើតហើយគឺទៅផ្ទះគ្រូនោះតែម្ដងតែគាត់ថាអត់ទេអ៊ំចូតថាគាត់បិទភ្នែកតែមួយដង្ហើមធំសោះបើភ្នែកមកស្រាប់តែមកដល់ព្រៃខាងកើតជាកន្លែងខ្លាតមុងនោះនៅអ៊ំយ៉ាន់គាត់ក៏យកសាច់គោដែលដាក់តាមខ្លួនមកដើរបោះពេញនឹងហើយគាត់មិនបានបោះធ្នាក់បោះអីនោះទេគាត់យកខ្លួនគាត់ធ្វើផ្អឹបជាមួយគល់ឈើធំមួយគាត់ថាមួយសន្ទុះឬសំលេងក្រហឹមចេញពីទឹកអូរមួយកន្លែងវាមិនបានមកស៊ីទេព្រោះវាដឹងថាមិនមែនជាម្ចាស់វាហើយគាត់ថាខ្លានោះអត់មានបញ្ចុះអាគមស្អីទេគឺជាខ្លាធម្មតាដែលគេចិញ្ចឹមដើម្បីការពារផ្លូវពេលដែលរត់មកពីចម្ងាយនោះអ៊ំគាត់ក៏បាញ់ទាំងពីរនាក់តែម្ដងដំបូងវាមិនទាន់ងាប់នោះទេវាបំរុងនឹងហក់មកម្ដងទៀតតែដោយសារអ៊ំចូតគាត់ជាព្រានព្រៃគាត់ពូកែបាញ់គាត់ក៏ដាក់មួយគ្រាប់ចំភ្នែកម្ខាងហើយក៏ដេកងាប់តែម្ដងអ៊ំចូតគាត់ក៏អង្គុយសុំកមាទោសទៀតចំណែកអ៊ំយ៉ាន់នៅដើរចុះឡើងធម្មតាមុខឡើងក្រហមគ្មានខ្លាចខ្លាខ្លាចអីនោះទេពេលអស់ពីខ្លានោះទៅគាត់មិនបានទៅរកពស់ថ្លាន់នោះទេដោយសារតែវាមិនដែលមកធ្វើអ្វីដល់អ្នកភូមិឡើយគ្រាន់តែគេធ្លាប់ឃើញពស់នោះធំណាស់ប៉ុណ្ណាថ្នោតឯនោះហើយពួកគាត់ក៏បន្តទៅផ្ទះគ្រូនោះតែម្ដងពេលទៅដល់គ្រូនោះឲ្យកូនស្រីរៀបចំបាយទឹកឲ្យហូបធម្មតាអ៊ំចូតថាកូនស្រីនឹងស្អាតណាស់ឡើងភ្លឹងតែគ្រាន់តែជាកូនចិញ្ចឹមគ្រូនឹងទេគាត់មានបាយសម្លត្រីសាច់ឲ្យហូបហើយគាត់អត់មានដាក់ស្អីដាក់ស្អីទេចំណែកអ៊ំយ៉ាន់និងអ៊ំចូតគាត់អង្គុយហូបធម្មតាណាមួយកំពុងហត់ផងចំណែកគ្រូនោះក៏អង្គុយហូបជាមួយដែរតែតាមពិតទៅគ្រូនឹងចេះណាស់គាត់រៀបចំក្បួនហាយហើយពេលចូលមកបានតែចេញទៅវិញរៀងពិបាកផ្លូវចូលមកគាត់អត់ដាក់អីទេតែផ្លូវទៅផឹកទឹកគាត់ដាក់សំពត់ដែលប្រឡាក់ទឹកនោមកូនស្រីនោះនៅខាងលើចំណែកលើកន្លែងទៅបត់ជើងតូចជើងធំស្មាទុះគាត់ដាក់ឈាមរដូវនៅខាងលើរួមទាំងផ្លូវចេញគាត់ឲ្យចូលមកស្រួលតែបើទៅវិញដឹងតែសាបាគុំហើយដំបងគ្រូនឹងស្មានតែគាត់ពីរនាក់មិនចេះ
តែដល់ដំណាក់កាលដែលគាត់អាចចូលមកដល់ផ្ទះនេះបានហើយសត្វដែលគាត់ចិញ្ចឹមទាំងប៉ុន្មានក៏មិនរស់ដែរច្បាស់ជាពួកគាត់ទាំងពីរសម្លាប់អស់ហើយរឿងដែលអ៊ំចូតឆ្ងល់នោះអេដវ័យកូនស្រីនឹងមិនដួលទឹកឲ្យពួកគាត់ហូបដល់អ៊ំចូតដឹងគាត់ក៏ស្រាយក្រមារបស់គាត់យកមកចងក្បាលគាត់ក៏បានដើរទៅនោមហើយក៏ដើរទៅដួលទឹកផឹកទៀតចំណែកអ៊ំយ៉ាន់គាត់អង្គុយមួយកន្លែងគាត់មិនឲ្យដើរទៅណាទេគាត់នៅហូបបាយជាមួយគ្រូនោះធម្មតារួចអ៊ំចូតគាត់ក៏ដួលទឹកយកមកឲ្យអ៊ំយ៉ាន់ហូបដែរមានឆ្ងល់ទេហេតុអ្វីបានជាអ៊ំចូតហ៊ានម្ល៉េះដោយសារតែក្រមារបស់គាត់នោះគឺចងដោយសិមាពីច្រើនគាត់ជូតតែមុខនិងចងចង្កេះទេអេដែលគាត់យកមកដាក់លើក្បាលទោះគេបោះស្អីរំលងក៏មិនសាបង្គំដែរដល់គ្រូនោះឃើញបែបនេះគាត់ដឹងហើយថាមិនមែនខ្លាំងតែកូនមេភូមិចាស់ទេសំបីអ្នកមកជាមួយនោះក៏ខ្លាំងដែរហើយគាត់ថាគ្រូនឹងសក់វែងណាស់អត់ចងអត់អីទេហើយសុទ្ធតែស្កូវរួចកូនក្រមុំនោះក៏អង្គុយនិយាយលេបខាយដាក់ពូគាត់របៀបថាប្រើកិលេសតណ្ហាតែពូគាត់មិនមិននោះទេតាមដែលគាត់ដឹងទៀតនោះទឹកមកកូនស្រីនោះហាក់មិនចង់ធ្វើទង្វើបែបនេះឡើយប្រហែលជាគ្រូនឹងបង្ខំរួចរាល់ពូគាត់ក៏សុំលាទៅវិញហើយប្រញាប់ទៅរកសំបកឈើរួចគ្រូនោះក៏បាននិយាយថាមកហើយប្រញាប់ម្លេះហើយចោះសត្វរបស់គេស៊ីបាយផ្ទះគេហើយសម្លាប់សត្វរបស់គេទៀតចំណាយអ៊ំចូតនិងអ៊ំយ៉ាន់អត់តបអត់អីទេហើយកាន់ស្នាគ្រប់គ្នាហើយស្នានោះទៀតសោតដាក់គ្រាប់ហើយហើយចាំតែបាញ់នោះទេរួចពូគាត់ទាំងពីរក៏ទទួលក្រមានោះដើរចេញមកដោយគ្មានតបសម្ដីមួយម៉ាត់ដើរចេញផុតពីផ្ទះនោះបានបន្តិចមេក៏រៀងងឹតហើយរួចអ៊ំយ៉ាន់ក៏សួរទៅអ៊ំចូតថាមានយករបស់ស្អីមកខ្លះអ៊ំចូតក៏តបមានយកអីមកឯណាអ៊ំយ៉ាន់សើចរួចក៏តបគឺអារបស់ដែរយកមកនឹងអ៊ំចូតថាជុំអាយដឹងអ៊ំយ៉ាន់ថាអើទុកទៅទុកប្រគល់ឲ្យវាវិញនៅពេលបន្តិចទៀតនេះតាមពិតទៅអ៊ំចូតគាត់បានលួចកាត់ចង្គមឆ្កែចចកនៅពុកមាត់ខ្លាតាមងនោះពេលដែលគាត់កំពុងកម្មាទោសពេលនោះមេក៏រៀងលងិតពួកគាត់ក៏ចាប់ផ្ដើមបង្កាត់ភ្លើងពីកន្លែងដើម្បីមើលសភាពការឲ្យកាន់តែច្បាស់ដល់យប់អ៊ំយ៉ាន់គាត់លេងមុនតែម្ដងធម្មតាពីមុនគាត់មិនដែរអញ្ចឹងទេតែបើគាត់ខឹងគឺគាត់ខឹងយូរណាស់មិនងាយរងាប់អារម្មណ៍បានឡើយគាត់ក៏បានដកគោអាគមប្រឡែងទៅមុនគាត់ប្រឡែងពស់វែកក្របីសុទ្ធតែរបស់គ្រូធម្មតាចង់មានន័យថារបស់អញ្ចឹងគ្រូណាក៏មានដែរអ៊ំចូតគាត់ឆ្ងល់ចុះម៉េចអ៊ំយ៉ាន់ធ្វើលេងសើចម្ល៉េះពេលទៅដល់គ្រូនោះគេចេះតែទប់បានរបៀបថាយើងសុកចិត្តចាញ់គេខ្លះអីខ្លាំងចឹងទៅដើម្បីកុំឲ្យគ្រូនោះដឹងចិត្តគ្រូនោះស្រាប់តែមានអំនួតតែម្ដងគិតថាតាមពិតទៅអ៊ំយ៉ាន់អ៊ំចូតគឺជាគ្រូធម្មតាហើយសម្រាប់សัตว์គេបានអីហ្នឹងគ្រាន់តែជាព្រៀនប្រៃតែប៉ុណ្ណោះគ្រូនោះក៏បានដាស់ប្រលឹងសัตว์ឲ្យងប់នោះឲ្យងើបមកវិញតែមានដាស់បានឯណាបើចង្គមឆ្កែចចោនឹងពុកមាត់ខ្លានៅនឹងគាត់ទាំងអស់ហ្នឹងដាស់មកគាត់សង្គ្រប់រួចអ៊ំយ៉ាន់ក៏ឲ្យអ៊ំចូតចងសីមាឲ្យគាត់រស់មុននេះគាត់មិនទាន់ចងនោះទេគាត់នៅធ្វើធម្មតាគាត់ថាថ្ងៃចងសីមាអញតិចមកបន្តិចទៀតវាលេងយើងមួយទំហឹងហើយអ៊ំចូតគាត់ក៏បានដាក់ចងសីមាឡើងស្អាតជុំវិញកន្លែងគាត់ធ្វើពិធីនេះមួយសន្ទុះធំគាត់ថាស្មាទោសគ្រូនោះប្រឡែងព្រាយឲ្យមកគ
ាត់ថាខ្ពស់ជាងព្រៃទៀតមកនឹងឃើញតែមួយកំណាត់ខ្លួនទេចំណែកមុខគាត់មើលមិនឃើញឡើយអ៊ំយ៉ាន់គាត់ក៏បានក្តាប់ខ្សាច់នៅនឹងដីបាយទៅលើព្រៃនោះហើយគាត់ថាអត់មានស្រែកអីទេគឺរលាយបាត់តែម្ដងអ៊ំចូតគាត់មិនដែលឃើញអ៊ំយ៉ាន់ខឹងបែបនេះទេពីមុនមកតាំងពីរាប់អានគ្នាមកម្ល៉េះហើយបន្ទាប់មកគ្រូនោះក៏បានប្រឡែងខ្លាមកពីក្បាលគាត់ថាខ្លានោះរត់មកពណ៌ឡើងក្រមៅស្បៃឡើងស្វិតមិនដឹងថាវាធ្លាប់ស៊ីគ្រូអាគមអស់ប៉ុន្មានអ្នកមកហើយទេអ៊ំយ៉ាន់គាត់ក៏បានដកជង្គង់ខ្លាគាត់ចេញមកលើកឡើងទៅលើហើយក៏ចាក់បុកទៅក្នុងដីខ្លាមួយគូនោះស្រាប់តែបះជើងពីខាងក្រោយឡើងទៅលើបាក់កដួលមួយកន្លែងបន្ទាប់មកវាក៏បានងើបមកវិញហើយដើរត្រឡប់ទៅវិញបាត់ទាំងកវិញរៀងស្ងាត់បន្តិចគ្រូនោះក៏បានប្រើខ្មោចព្រៃឲ្យមកម្ដងមួយមួយមៀតប៉ិនបាយច្រកស្រូវដើរមករទេរតាយអ៊ំយ៉ាន់គាត់ក៏បានយកវល់ឈើរបស់គាត់ចេញមកទៀតហើយក៏ក្រវែងទៅខ្មោចព្រៃទាំងនោះស្រែកខ្ទរពេញព្រៃដូចគេយកខ្សែតីវាអញ្ចឹងក៏រលាយបាត់មិនទាន់ទាំងដកដង្ហើមស្រួលបុលផងអ៊ំចូតគាត់ក៏កេះអ៊ំយ៉ាន់ឲ្យទៅមើលក្អែបដែលកំពុងចេញមកពីរងើតភ្លើងដែលគាត់បង្កាត់នោះចេញមកប៉ិនក៏ដៃអ៊ំយ៉ាន់ថាចុំអានេះវាលេងមែនតែនហើយតាគាត់ក៏យកខ្សាច់ដែលអ៊ំចូតបាចកាលពីយប់នោះយកមករោយលើដីគាត់ថាមួយសន្ទុះក្អែបនោះរួញអស់ហើយឡើងឈ្ងៀមឡើងពេញព្រៃអ៊ំយ៉ាន់ពេលនេះគឺគាត់លេងដោយកំហឹងតែម្ដងគ្រូនោះចេះតែបន្តប្រាមករហូតរបៀបថាចង់ឈ្នះគ្នាគ្រូនោះប្រាមកម្ដងទៀតគឺឈុតធំតែម្ដងសាត់ថ្មាតមកចង់ដប់ក្បាលហោះមកទៅត្រាស់ស្លាប់នៅមុខគាត់ដូចគ្មានញញើតសូម្បីបន្តិចហើយខ្លួនវាមួយមួយចង់ពិនឡានកាមេរីទៅហើយពួកគាត់ដឹងថាថ្មាត់នេះសុទ្ធតែព្រាយទាំងអស់ដែលធ្លាប់ស៊ីសាកសពគ្រូអាគមមកពីមុនទៅវាអាចក្រឡាខ្លួនបានអញ្ចឹងអ៊ំចូតថាសម្លឹងទៅអ៊ំចាន់វិញភ្នែកគាត់សម្លក់ទៅពួកនោះដូចជាខឹងខ្លាំងណាស់គាត់ក៏យកខ្សាច់នឹងទៀតបាចទៅតាមខ្យល់ខាងលើថ្មាត់នោះក៏បានផ្អើលហើយហោះចេញទៅបាត់អស់គ្មានសល់រយំយ៉ាន់ដកដង្ហើមធំតាមមើលគាត់ប្រហែលជាហត់ដូចចាស់ធ្លាប់ប្រាប់អញ្ចឹងគ្រូជន់ចិត្តតាមភៀតតិចគឺខ្លាំងណាស់គ្រូល្មមទុកមិនជាប់នោះទេគាត់ថាគ្រូនោះលែងធ្ងន់ដៃទៅគេក៏ប្រឡែងក្របីបូជាចាញ់មកម្ដងចំណែកអ៊ំយ៉ាន់វិញក៏ដឹងថាជាអាគមអវ័យហើយគាត់ក៏ធ្លាប់ដឹងពីរបៀបនេះដែរគ្រាន់តែគាត់មិនប្រព្រឹត្តក្របីនោះគឺគេអាសាច់សម្រក់ឈាមបូជានៅមុខភ្លើងគាត់ថាមកសុទ្ធតែដំបៅអ៊ំយ៉ាន់គាត់អាចទុកបានដោយសារតែគាត់ជាជនជាតិដូចគ្នាគាត់ក៏បានយកចង្កូមខ្លាគាត់ផ្លុំទៅខ្លាគាត់ទះក្របីនោះមួយដៃយ៉ាងបាក់កហើយក៏រលីបាត់រៀងខ្លួនអ៊ំចូតថាបើសិនជាពួកយើងស្ថិតនៅក្នុងស្ថានភាពនោះវិញប្រហែលជាគ្មានប្រលឹងនៅក្នុងខ្លួនទេព្រោះវាស្ដែងខ្លាំងពេកនិយាយទៅគ្មានអ្វីអាចចូលមកបានស្រួលឡើយដោយសារបានសីមាអ៊ំចូតខ្លាំងផងអាយអ៊ំយ៉ាន់អត់ឲ្យគាត់ជួយទេនៅតែកំដរគាត់ទៅបានហើយមិនទាន់ទាំងបានសម្រាកផងដំរីមកពីណាទីដើរមកឡើងខ្ទោព្រៃមណ្ឌលគិរីដើរមកស្រែកឡើងចង់បៃក្រដាសទៅជា
គាត់ថាមិនដឹងមកពីណាខ្លះទេច្រើនណាស់អ៊ុំយ៉ាន់គាត់ក៏យកឆ្អឹងដំរីចុះប្រេងគាត់ចេញមកហើយជាស្ដាច់ដំរីទៀតគាត់ក៏លើកដៃផ្គុំចូលគ្នាហើយសូត្របាលីរបស់គាត់ហើយស្រែកថាស្ដាច់ដំរីមកហើយដំរីទាំងប៉ុន្មានដូចនៅក្នុងរឿងអញ្ចឹងរបៀបថាឃើញឆ្អឹងដំរីនឹងហើយគោរពតែម្ដងដល់ថ្នាក់អ៊ុំចូតគាំងយោបល់និយាយលេងចេញគាត់ថារៀបនឹងទាញញុំយ៉ាន់រត់ទៅហើយតែដល់ពេលឃើញបែបនេះគឺគាត់ព្រឺក្បាលខ្ញាក់តែម្ដងមូលហេតុដែលគាត់យកឈ្នះបានទី1ដេសាគាត់ធ្វើល្អទី2របស់ដែលគាត់មានសុទ្ធតែរបស់គេចោះប្រេងកាច់បំបាក់ឲ្យគាត់មិនបានទៅសម្លាប់គេយកមកទេរបស់ដែលគេចោះប្រេងនោះគឺគេកំពុងបញ្ចេញរដ្ឋអំណាចហើយរបស់ស្ដេចព្រៃសុទ្ធតែនៅក្នុងដៃគាត់ដំរីទាំងនោះគឺក្រាបទាំងអស់ហើយក៏ត្រឡប់ទៅវិញដល់គ្រូនោះអស់អីប្រាមកគាត់ថាគ្រូនោះអាក្រក់ណាស់ប្រើក្មេងស្រីនឹងឲ្យដើរមកទាំងអាក្រាតកាយតែម្ដងដើរមកគ្រូវីសំពុតពេញនឹងដើរមកសំដៅមករកពួកគាត់តាមមើលនាងគ្មានប្រលឹងប្រលះក្នុងខ្លួនទេមិនដឹងថាគ្រូនឹងបង្វក់គ្នាយ៉ាងម៉េចពេលនោះអ៊ុំយ៉ាន់អត់មាត់ទេអ៊ុំចូតងើបឈរហើយក៏និយាយថាបានហើយឈប់ទៅគាត់មិនទៅងប់ងល់អាយ៉ារបស់អញ្ចឹងទេគាត់ឆ្លងកាត់រឿងច្រើនមកហើយចោះចាញ់ទៅរបៀបថាគ្រូនឹងប្រាស់ឲ្យមកបោះសំពុតនឹងចូលក្នុងសែសីមាដើម្បីឲ្យសាបាគុំពេលពួកគាត់កំពុងលងនឹងសម្រស់របស់នាងតែគាត់មានអញ្ចឹងឯណាអ៊ំចូតគាត់ក៏ភ្លុំបាលីដាក់ក្មេងស្រីនោះមួយភឹបនាងក៏បានដើរក្រវីសំពុតទៅវិញបាត់មិនដឹងថាទៅក្រវីដាក់លើក្បាលឪពុកឬយ៉ាងណាឡើយតែតាមមើលគឺប្រហែលជាអញ្ចឹងបាសជីវិលទៅរកឪពុករួចពួកគាត់ក៏ត្រឡប់ចូលមកក្នុងភូមិវិញទាំងយប់តែម្ដងឯឡើងគាត់ក៏នាំអ្នកភូមិចូលទៅអ្នកភូមិខ្លះគេក៏យកខោអាវទៅរុំឲ្យនាងចំណែកគ្រូនោះវិញឈួតបាត់ហើយថែមទាំងជូរាទៀតរួចអ្នកភូមិគេយកតែក្មេងស្រីនោះមកក្នុងភូមិវិញទេគេទុកឲ្យគ្រូនឹងនៅតាមកម្មនៅទីនោះហើយហើយក៏មានគេយកនាងទៅចិញ្ចឹមដូចគ្រួសារកូនចៅធម្មតាបងប្អូនជនជាតិគួយគឺក៏ល្អល្អណាស់គាត់មិនសូវប្រកាន់ច្រើនទេចំណែកអ្នកភូមិសឹងតែមិនជឿថាអ៊ុំយ៉ាន់ខ្លាំងដល់ម្លឹងគេសរសើរគាត់ថាដូចឪពុកគាត់អញ្ចឹងហើយស្រុកភូមិក៏លែងមានខ្លាមានអីគេរស់នៅសុខសប្បាយតាំងពីពេលនឹងមកពេលដែលគាត់រកបានរបស់របរគាត់សពគ្រប់គាត់ជាមួយអ៊ុំចូតក៏ត្រឡប់មកផ្ទះរបស់គាត់វិញរៀងខ្លួនរឿងគឺចប់តែត្រឹមនេះសូមអភ័យទោសចំពោះពាក្យពេចន៍ខុសឆ្គងនៅក្នុងអត្ថបទសូមអរគុណសូមជម្រាបលា